កម្ពុជាកំពុងជំរុញផលិតផលក្នុងស្រុកនិងចង់ឲ្យសហគ្រាសធុនតូចនិងមធ្យមឬ SME ក្លាយជាកម្លាំងសំខាន់នៃសេដ្ឋកិច្ចអ្នកជំនួញនិងអ្នកជំនាញមួយចំនួនលើកឡើងដូចគ្នាថានីតិវិធីច្រើនជំហានការស្នើសុំអាជ្ញាប័ណ្ណពីស្ថាប័នផ្សេងធ្វើឲ្យការចាប់ផ្ដើមនិងពង្រីកអាជីវកម្មមានការលំបាកបញ្ហានេះទទួលបានការចាប់អារម្មណ៍ខ្លាំងក្រោយករណីសិប្បកម្មផលិតសាប៊ូមួយត្រូវបានចែករំលែកលើបណ្ដាញសង្គមដោយខាងសិប្បកម្មអះអាងថាដើម្បីអាចដំណើរការបានស្របច្បាប់អាជីវកម្មនេះត្រូវបំពេញលក្ខខណ្ឌពាក់ព័ន្ធនឹងក្រសួងចំនួន9និងនាយកដ្ឋានជំនាញចំនួន14ករណីសាប៊ូនេះគ្រាន់តែជាឧទាហរណ៍មួយនៃបញ្ហាធំមួយចំនួនទៀតម្ចាស់សហគ្រាស SME មួយចំនួនដែល News Today បានតាក់ទងក៏បានរៀបរាប់ពីការលំបាកស្រដៀងគ្នារួមមានការចំណាយពេលនិងថវិកាការរត់ឯកសារនៅតាមស្ថាប័នច្រើននិងការត្រួតពិនិត្យដែលពេលខ្លះមានភាពប្រហាក់ប្រហែលគ្នាពួកគេបានស្នើមិនបញ្ចេញឈ្មោះដោយបារម្ភថាការនិយាយជាសាធារណៈអាចប៉ះពាល់ទៅដល់ដំណើរការអាជីវកម្មលោកញិលរដ្ឋាអ្នកជំនាញភូមិសាស្ត្រនយោបាយនិងសេដ្ឋកិច្ចយល់ថាបន្ទុកចំណាយនៅដំណាក់កាលដំបូងជាបញ្ហាធំរបស់ SME នៅកម្ពុជាព្រោះអាជីវកម្មមិនទាន់រកបានប្រាក់ចំណេញផងប៉ុន្តែត្រូវចំណាយទៅលើការចុះបញ្ជីប័ណ្ណបតង់អាជ្ញាប័ណ្ណនិងលិខិតអនុញ្ញាតផ្សេងទៀតរួចទៅហើយលោកស្នើឲ្យរដ្ឋពិចារណាកាត់បន្ថយទាំងនីតិវិធីនិងបន្ទុកចំណាយដំបូងដើម្បីឲ្យ SME អាចរស់និងលូតលាស់បានចំណែកលោកជ័យតិចអ្នកវិភាគសង្គមនិងសេដ្ឋកិច្ចបានចាត់ទុកថាការងារជាន់គ្នារវាងស្ថាប័ននិងនីតិវិធីស្មុគស្មាញអាចបន្ថយឆន្ទៈរបស់អ្នកចង់បើកអាជីវកម្មថ្មីលោកស្នើឲ្យបង្កើតច្រកចេញចូលតែមួយសម្រាប់ការបើកអាជីវកម្មឬក៏សិប្បកម្មប្រព័ន្ធនេះគួររួមមានការបង់ប្រាក់អេឡិចត្រូនិកនិងលេខកូដសម្រាប់តាមដានដំណើរការពាក្យស្នើសុំលោកលឹមហេងអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាដែលតំណាងឲ្យវិស័យឯកជនបានបញ្ជាក់ថាសភាពាណិជ្ជកម្មបានដឹងអំពីបញ្ហានេះហើយកំពុងធ្វើការជាមួយភាគីពាក់ព័ន្ធដើម្បីច្របាច់បញ្ចូលនីតិវិធីឲ្យដំណើរការកាន់តែរលូនក្នុងពេលឆាប់ខាងមុខក្រសួងពាណិជ្ជកម្មមិនទាន់អាចតាក់ទងបានដើម្បីឆ្លើយតបចំពោះផលវិបាកដែល SME បានជួបប្រទះនៅឡើយទេការជជែកវែកញែកអំពីនីតិវិធីអាជីវកម្មក៏កើតឡើងស្របពេលអាជ្ញាធរជប៉ុនកំពុងស៊ើបអង្កេតករណីសំណូកដែលពាក់ព័ន្ធទៅនឹងក្រុមហ៊ុនសំណង់ជប៉ុន Fujipa នគរបាលក្រុងតូក្យូបានបញ្ជូនសំណុំរឿងរបស់ក្រុមហ៊ុននេះនិងបុរស3នាក់ទៅកាន់អัยការកាលពីខែមិថុនាឆ្នាំ2026ពីបទសង្ស័យថាបានផ្ដល់សំណូកចំនួន$1000ដល់មន្ត្រីពាណិជ្ជកម្មកម្ពុជាម្នាក់ដើម្បីពន្លឿនការចុះបញ្ជីក្រសួងពាណិជ្ជកម្មកម្ពុជានៅថ្ងៃទី8ខែកក្កដាបានប្រកាសបើកការស៊ើបអង្កេតផ្ទៃក្នុងលើករណីនេះខ្ញុំរស់សុភាពី News Today NTTV